លោកនេនជាទីមេត្រីបុគ្គលិកផ្នែកចុងភៅនិងផ្នែកលាងចានជាង20នាក់នៅសន្តាគារឋានសួគ៌បុគ្គលក្នុងខេត្តកំពតត្រូវគេបញ្ឈប់ពីការងារការបញ្ឈប់នេះត្រូវបានពួកគេចាត់ទុកថាធ្វើឡើងពុំបានអនុវត្តតាមច្បាប់ការងារនិងផ្ទុយពីលក្ខខណ្ឌដែលមានចែងក្នុងក្រមហ៊ុនប៉ុន្តែអ្នកគ្រប់គ្រងផ្នែកធនធានមនុស្សរបស់ឋានសួគ៌បុគ្គលបដិសេធថាបុគ្គលិកទាំងនេះមិនទាន់បានបញ្ឈប់នៅឡើយទេលោកមមនីរតរាយការណ៍ព័ត៌មានន
đại vi nhiều nỗ lực nông bộ cố tiêm tia ở sát ban mũi nị bẩn dơ pi bùn hay nên cả bẩn cho phù kê ở ban chấp bả lọ nâng quạ bấy anh đã bỏ tam chấp bả cả nghĩa môn nâng bẩn đánh phù kê chảnh phát thiệp này chọn phẩu nỗ lực nông bộ cố lục quay sọ con ở đằng nước ngay tim mà phải bày cùng phe thả bộc lực đại miền này khó khnìa đôi chia này riêng cha nước này chọn phẩu trao ban này thôn thiên mà nô robot cầm hôn than su bộ cố bẩn chốt nơi đời chào cháo hai bùn miên sầm nòng nà mùi lòi ធ្លាប់បម្រើការជាចុងភៅឲ្យក្រុមហ៊ុនរបស់លោកសុកគងអរិយាពេលជាង២ឆ្នាំកន្លងទៅនេះកុយសុកគងបន្តថាពួកគេទាមទារឲ្យភីគីក្រុមហ៊ុនត្រូវបង្ហាញពីផ្លូវច្បាប់ដោយដំណាលភាពចំពោះការបញ្ឈប់ដែលអនុវត្តផ្ទុយពីលក្ខខណ្ឌដោយដែលមានចែងនៅក្នុងក្រុមហ៊ុន បងប្អូនខ្ញុំក៏បានធ្វើសំណងទៅតាមអាចារ្យច្បាប់ការងារទេព្រោះធម្មតាខ្ញុំធ្វើការងារពីមុនមកវាជាអត់ឆ្នាំហើយបងបាត់4ឆ្នាំទាំងឥឡូវហើយអញ្ចឹងកន្លែងគេទូទៅមុននឹងគេធ្វើការទៅឈាមអញ្ចឹងគឺគេធ្វើពីដំបូងពីតែគេចាប់ដើមជំហានដំបូងណាបងតែពេលនេះយើងបំរើគាត់ជាង២ឆ្នាំហើយបុគ្គលិកជាង២នាក់ទាំងផ្នែកយើងច្រើននិងចុងភៅនេះត្រូវបានភីគីក្រុមហ៊ុនបញ្ឈប់ភ្លាមៗជាបន្តបន្ទាប់មូលហេតុដែលឈាន
ពួកគេមានមេរោគថ្លើមកាលពីជាងមួយសប្តាហ៍កន្លងទៅចំណែកបុគ្គលិកម្នាក់ទៀតក្នុងចំណោមអ្នកដែលត្រូវគេបញ្ឈប់ដែរនោះលោកយេនុតចាត់ទុកថាការបញ្ឈប់នេះធ្វើឡើងដោយតក់ក្រហល់និងពុំបានអនុវត្តតាមលក្ខខណ្ឌរបស់ក្រុមហ៊ុនម្ដងណាឡើយហើយនេះពួកគេទាមទារឲ្យភីគីក្រុមហ៊ុនរបស់លោកសុកុងគបបីទទួលខុសត្រូវក្នុងរឿងនេះការបញ្ឈប់របស់គាត់គឺធ្វើមិនត្រឹមត្រូវតាមសិភៅដែលគាត់បានចែងហើយហើយគឺវាឆៅឆៅតែម្ដងលក្ខន្តិកៈរបស់សន្តាគារឋានសួគ៌បូកូបានចែងថាក្រោយពេលកម្មករនិយោជកខ្លាចជាបុគ្គលិកពេញសិទ្ធិនៅសន្តាគារដែលមានរយៈពេលខ្លីអាចមានសិទ្ធិឈប់សម្រាកព្យាបាលជំងឺរយៈពេល7ថ្ងៃដោយមានប្រាក់ឈ្នួលតែត្រូវមានលិខិតបញ្ជាក់ពីគ្រូពេទ្យដែលតែងតាំងពីសន្តាគារលើសពីនេះច្បាប់សម្រាករយៈពេលយូរថ្ងៃវិញបានកំណត់ថាបុគ្គលិកអាចមានសិទ្ធិឈប់រយៈពេល1ខែចំពោះច្បាប់ឈឺដែលមានលិខិតអនុញ្ញាតពីគ្រូពេទ្យឬគ្រូពេទ្យដែលតែងតាំងរបស់សន្តាគារហើយស្ថាប័ននឹងបើកប្រាក់ខែរយៈពេល1ខែពេញសម្រាប់ខែទី1ចំណែកខែទី2និងខែទី3វិញបើកជូន 60% នៃប្រាក់ខែរបស់បុគ្គលិកចំពោះខែទី4ដល់ខែទី6ឈប់បើកឲ្យប៉ុន្តែនៅជាបុគ្គលិកលើសពីនេះបើសិនបុគ្គលិកឈប់សម្រាកព្យាបាលជំងឺរយៈពេលលើសពី6ខែសន្តាគារមានសិទ្ធិបញ្ឈប់បុគ្គលិកនោះស្របតាមច្បាប់ការងារចំណែកបុគ្គលិកទទួលបន្ទុកផ្នែកធនធានមនុស្សរបស់សន្តាគារឋានសួគ៌បូកូតែថ្លែងក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះបានបដិសេធក្នុងការឆ្លើយតបចំពោះបញ្ហានេះដោយអះអាងថាត្រូវរងចាំការដោះស្រាយជាមុនសិនយ៉ាងណាបុគ្គលិកដែលត្រូវបញ្ឈប់មួយចំនួនថ្លែងថាក្នុងចំណោមបុគ្គលិកជាង 1,000 នាក់ទៀតក៏នឹងត្រូវប្រឈមការបញ្ឈប់ទៀតដែរព្រោះកំពុងស្ថិតក្នុងដំណាក់កាលនៃការធ្វើតេស្តឈាមនៅឡើយនៅពេលនេះហើយការបញ្ឈប់នេះបើសិនត្រូវគេរកឃើញថាមានមេរោគខ្លាំដែរនោះលោកមានដុល្លារប្រធានគណៈកម្មាធិការសិទ្ធិការងារមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ចាត់ទុកថាប្រសិនបើការបញ្ឈប់នោះស្ថិតក្រោមហេតុផលបុគ្គលិកមានកំហុសធ្ងន់ធ្ងរឬថាស្ថាប័នខ្សែធនដែលពុំមានលទ្ធភាពផ្តល់ការងារឲ្យកម្មករនិយោជកបានហេតុនេះការបញ្ឈប់ដោយប្រការណាមួយក្នុងចំណោមនេះគឺជារឿងត្រឹមត្រូវប៉ុន្តែបើការអនុវត្តនេះផ្ទុយពីលក្ខខណ្ឌទាំងនេះលោកចាត់ទុកថាគឺជាការរំលោភច្បាប់លោកមានដុល្លារបន្តថាហេតុនេះបើកម្មករនិយោជកការទុកមិនសុខចិត្តអាចដាក់បណ្ដឹងប្រឆាំងសេចក្តីសម្រេចនេះទៅស្ថាប័នពាក់ព័ន្ធនៅក្នុងតំបន់បានទីមួយក៏ព្យាយាមចរចាជជែកជាមួយខាងក្រុមហ៊ុនឲ្យអស់ទៅបើមិនជាអត់ទេគាត់អាចយកបណ្ដឹងហ្នឹងបណ្ដឹងទៅអន្តរការងារខាត់កពុះទាំងបានអ្វីដែលនយោជកធ្វើនេះគាត់ធ្វើរំលោភទៅលើច្បាប់ហើយមាត្រា21ស្តីពីច្បាប់ការងារចែងថានៅរាល់ពេលដែលទទួលឲ្យធ្វើការឬបញ្ឈប់កម្មករនយោជកណាម្នាក់នយោជកត្រូវធ្វើសេចក្តីប្រកាសជូនដំណឹងទៅក្រសួងទទួលបន្ទុកវិស័យការងារហើយសេចក្តីប្រកាសជូនដំណឹងនេះត្រូវធ្វើជាលាយលក្ខណ៍អក្សរក្នុងរយៈពេល15ថ្ងៃយ៉ាងយូរបន្ទាប់ពីទទួលឲ្យធ្វើការឬបញ្ឈប់លែងឲ្យធ្វើការចំណែករយៈពេលនេះត្រូវកំណត់ឲ្យដល់30ថ្ងៃចំពោះសហគ្រាសកសិកម្មខ្ញុំម៉មមនីរតវិទ្យុអាស៊ីសេរីភ្នំពេញ